บาสุดสดบางคนอ่ะคนี้ขยมบาทโอยดาขนมวิดโอนี้ขยมมองหางบางคนอ่ะคนี้ปีรูปเบียบดาวน์โหลดเกมดาวน์โหลดเกมจับให้เจ้าไอ้เกดพลิกบาทให้แล้วบางคนอ่ะคนี้ពេលដែលបងប្អូនទាំងអស់គ្នាចង់លេងហ្គេមហ្នឹងបងប្អូនដោនឡូតវាជាមួយនឹងលីងវីដេអូរបស់ខ្ញុំខាងក្រោមវីដេអូហ្នឹងបងប្អូនដោនឡូតវាម្នាក់មួយម្នាក់មួយទេបាទហើយបងប្អូនត្រូវដោនឡូតកម្មវិធីនេះមួយទៀតនេះសារីឈីវនេះឥឡូវយើងចូលកម្មវិធីហ្នឹងទៅបាទនេះជាហ្គេមហ្នឹងខ្ញុំនឹងដាក់លីងឲ្យបងប្អូនទាំងអស់គ្នាដោនឡូតបាទគឺហ្គេម Jackpack Joe Real មួយទេ Play មិនសូវចេះដែរឥឡូវយើងចុចលើវាមួយមក Open បាទឥឡូវយើងដំឡើងវាទៅសូមចាំបន្តិចវាកំពុងតែដំឡើងយើងចាំមើលថាវាហែកមិនហែកបាទហើយក្នុងវីដេអូនេះបងបងបងប្អូនទាំងអស់គ្នាឃើញថាវីដេអូនេះល្អបងប្អូនជួយចុច Subscribe ចូលរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំបាទអូយ៉ាដាបាទហើយបងប្អូនណាចង់លេងហ្គេមចាប់ផេកអីគេហ្នឹងបងប្អូនអាចដោនឡូតវាជាមួយនឹងលីងវីដេអូខាងក្រោមបាទដោនឡូត free free ហែកលុយ mode ឥឡូវវាកំពុងតែដំឡើងបាទពេលនេះយើងបានដំឡើងវារួចរាល់ហើយបាទឥឡូវយើងបើកវាតែម្ដងទៅនេះបាទឥឡូវវាកំពុងនៅដំណើរការឥឡូវវាដើរហើយគេផាយជាចំនួនសុបាយមកទៅបាទព្រោះមកលេងស្ដាប់ទៅហើយគឺនេះមកអឺអូមកច្រើនមែនតើបាទហើយលោកច្រើនមែនតើខ្លាចគឺអាចឌីតិងអ្វីក៏បានដែរបាទហើយបងប្អូនណាចង់លេងហ្គេមហ្នឹងអាចតាមលោកវាជាមួយនឹងយើងខាងក្រោមបងប្អូនមិនខ្លាចទៅកាត់ស្ដាច់ឬមិនដឹងដើម្បីទៅបានវីដេអូនេះគឺឆ្នាំរបស់ខ្ញុំឲ្យដែរវីដេអូខ្ញុំនេះប៉ុណ្ណឹងទេសូមអរគុណសម្រាប់មើលទីខែវីដេអូ